ព្រឹត្តពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទប្រទេសប៉ាគីស្ថានស្នើជំនួយអន្តរជាតិបំឋមមកខណៈអ្នកស្លាប់កើនជាង1000នាក់ដោយគ្រប់ទឹកចំនួនបាទបាទប្រទេសប៉ាគីស្ថានកំពុងតែអំពាវនាវសុំជំនួយអន្តរជាតិបំឋមបាទបន្ទော်ពីទឹកចំនួនដល់អក្រក់បានវាយប្រហារនិងបំផ្លិចបំផ្លាញបាទនៅទូទាំងប្រទេសបាទនេះបើយោងតាមប្រពខ ពី pee BBC បានចេញផ្សាយនៅព្រឹកថ្ងៃទី28ខែសីហាឆ្នាំ2022បាទគាត់រំលឹកថាទឹកចំនួនផ្ដាច់ជីវិតមនុស្សជាង900នាក់បាននឹងប៉ះពាល់ជាង30000នាក់បាទបាទលោកសាល់ម៉ែនស៊ូហ្វីបានដែលជា ಮಂತ್ರಿ នៃกระทรวงហាផ្ទៃ កាលពីថ្ងៃទី27សីហាឆ្នាំ2022បានប្រាប់ BBC ថាសារដ្ឋអាមេរិកបាចក្រភពអង់គ្លេសអារ៉ាប់រ وم និងបណ្ដាប្រទេសមួយចំនួនផ្សេងទៀតបានចូលរួមចំណាយជួយសង្គ្រោះឆ្លើយតបតាមការអំពាវនាវរបស់ប៉ាគីស្ថាន។បាប៉ុន្តែការជួយសង្គ្រោះបាត្រូវការថាវិការជាច្រើនបាឲ្យប្រទេសនៅអាស៊ីខាងត្បូង ដែលកម្ពុងតែជួបនៅវិបត្តិសេដ្ឋកិច្ចមួយនេះត្រូវបានការគណត្រាជាចាំបាច់ពីអន្តរជាតិបន្តថែមទៀត។បាទលោកបាននិយាយថាមនុស្សជាង1000នាក់បានបានស្លាប់និងរាប់លាននាក់ត្រូវបានឆ្លាក់ទីបាទឆ្លាក់ទីលំនៅចាប់តាំងពីខែមិថុនាបាទអាចបច្ចុប្បន្នរដ្ឋាភិបាលប៉ាគីស្ថានកំពុងតែធ្វើគ្រប់បែបយ៉ាងទាំងអស់ដើម្បីសង្គ្រោះប្រជាជនបាទដោយអធិវិការ ពីគម្រោងអភិវឌ្ឍន៍ដល់ច្រើនប atr ើបញ្ជូនជាបន្តបន្តទៅដល់ប្រជាពលរដ្ឋដែលរងគ្រោះបាទនៅភូមិពីយកប្រជាជនរອບព ò អ្នកបាទបានភៀសខ្លួនចេញពីផ្ទះរបស់ពួកគេបន្ទាប់ពីមានការបាក់ច្រាំងទន្លេនៅខេត្តអឺខេបឺបាទខេបឺប៉ាក់ ছন បាទប៉ាក់ ছন ផ្វបាទដែលបន្តឲ្យមានទឹកចំនួន អឺជន់ភ្លៀមភ្លៀមយ៉ាងកំហុកបាទចំណែកឯខេតអឺខាត់ស៊ីនបាទខាត់ស៊ីនអឺនៅភេអាខ ਨੇ បាទក៏រងនៅផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរផងដែរបាទដោយមនុស្សរាប់ពាន់នេះត្រូវបានចម្លៀសចេញពីផ្ទះសំបញ្ញរបស់ពួកគេផងដែរបាទបាទនាយករដ្ឋមន្ត្រីប៉ាគីស្ថានបាទគឺស៊ីបាស អសារ <ination noises> ីបាន <orship> ថ្លែងថាមនុស្សប្រមាណជា33លាននាក់បាទបានរងគ្រោះដោយសារតែគ្រោះទឹកចំនួនដល់អត្រាបំផុតនេះបាទដែលប្រហែលជា15%នៃចំនួនប្រជាជនសរុបខណៈការខាតបង់បាទនៅระดับនេះគឺអាចប្រៀបធៀបទៅនឹងការខាតបង់ក្នុងកំឡុងពេលគ្រោះទឹកចំនួនកាលពីឆ្នាំ2010-2011បាទដែលជាការខាតបង់ធุนធ្ងរបំផុតក្នុងកំណត់ត្រា បាទជាមួយគ្នានោះមន្ត្រីបានស្ដីបន្ទោសចំពោះការប្រែប្រួលអាកាសធាតុដែលបណ្ដាលឲ្យមានការបំផ្លិចបំផ្លាញប៉ុន្តែទៅជាយ៉ាងណាបាទការធ្វើផែនការរបស់រដ្ឋាភិបាលក្នុងតំបន់มันល្អបាទក៏តម្រូវឲ្យបាទក៏ត្រូវបានបាទគេលើកឡើងថាជាកតាធ្វើឲ្យស្ថានភាពទឹកជំនន់កាន់តែធ្ងន់ធ្ងរនេះពេលកន្លងមកដោយបាទអាកាសជាច្រើន បាននឹងញឹកញាប់ត្រូវបានសាងសង់នៅក្នុងតំបន់ដែលងាយនឹងមានទឹកចំនន់តាមរដូវបាទមិនចឹងអតឹកចំនន់នៅក្នុងប្រទេសប៉ាគីស្ថានគឺបានបំផ្លិចបំផ្លាញបានអាយុជីវិតរបស់ប្រជាជនប្រជាជនពលរដ្ឋប៉ាគីស្ថានហ្នឹងគឺអស់ច្រើនមែនតែនបាទហើយទឹកចំនន់ដ៏អាក្រក់មួយនេះគឺធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចដល់ទ្រព្យសម្បត្តិ សម្រាប់របស់ប្រជាពលរដ្ឋយ៉ាងច្រើនសន្តិភពផងដែរបាទហើយពេលនេះក៏កំពុងតែអំពាវនាវបាទដល់សហគមន៍អន្តរជាតិបាទឲ្យជួយជំនួយបន្ថែមទៀតដល់ប្រទេសរបស់ខ្លួនផងដែរបាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់សូមជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា